សំឡេងព្រះត្រៃបិដកខ្មែរទពលេខ41តតយបណ្ណាសកេបច្ចារោហនិវៈគោយេចៈមិឆាវិមតបច្ចយាអនេកេបាបកាអកុសលាធម្មវិសម្ភវន្តេអាយ៉ាងអនាថោសម្មាវិមតបច្ចយាចៈអនេកេកុសលាធម្មវិភាវនីបរិបរង្គេឆន្ទេអាយ៉ាងអថោយ៉ាងនយោបុយខ្ញុំបកណាថ្មភិបក៏សូមពុទ្ធរដិកាទូថ្វាយផងដែរថាទាំងវល1វល2និងវល3គឺខ្ញុំប្រកាសណាថ្មភិបអានទៅតាមបន្ទាត់ទាំងស្រុង 100% ដោយពមានការអត្ថាធិប្បាយបកស្រាយវែកញែកសំបីតែមួយទួអសដើម្បីឲ្យឃ្លាតចាស់អំពីច្បាប់ដើមនៃព្រះត្រៃបិដកជាកម្មសិទ្ធិបញ្ញារបស់ក្រុមជំនុំព្រះត្រៃបិដកខ្មែរនេះឡើយខោណូអាវុសោភគិវាសង្ឃតេអ្នកឧទេសាឧទិសិទ្ធវាវថារេអ្នកអថាងអវិភជីវៈឧទ្ថាយាសនាវិហារង្គបវត្តោអធម្មោចភិក្ខវេវិវេតិតពោធម្មោចអនត្ថោចវេតិតពោអថោចអធម្មញ្ញចវិតិត្វាធម្មញ្ញចអនត្ថញ្ញចវិតិត្វាអថញ្ញចយថាធម្មោយថាអថោតថាបរិបច្ចិតពន្តេឥមសៈខោអាហាងអវុសោភគវតាសង្ឃតេអ្នកឧទេសាសៈឧទ្ធថាសៈវថារេអ្នកអថាងអវិភតាសៈអេវាំងវថារេអ្នកអថាងអជាដេមិអកាំងខមាណាចបណតមហេអវុសោភគវន្តយេវឧបសង្កមិត្វាអេតមដ្ឋានបច្ឆយាថាយថាណូលយោ2ភគវាភិក្រយៈលយោ3តថាអញ្ញធិរិយាថាតេខានដែលយោង1មគ្គចុច1អយ៉ាងខណ្ឌដែលយោង2ឲចុច1មគ្គចុច1វោខណ្ឌដែលយោង3ឲចុច1វិជាការោតេខណ្ឌមគ្គចុច1ភាការោតេខណ្ឌនៅបន្ទាត់អត្ថកថាខាងក្រោមមានបាលីប៉ុណ្ណេះទពលេខ41ក្នុងបិដកលេខ51តតយបណ្ណាសកៈបច្ចារោហនិវៈពូអកុសលធរដល់លិមួកច្រើនប្រការណាដែលមានមជ្ឈាវិមុតជាបច្ច័យកើតព្រមនេះជាសភាវៈមិនមែនប្រយោជន៍ពួកកុសលធម៌ច្រើនប្រការដែលមានសមាវិមុតតិជាបច្ច័យរមែងដល់នៅការបរិបូរដោយភាវនានេះជាប្រយោជន៍មនាលអាវុសោព្រះមានប្រភពដែលយើងទ្រង់សម្ដែងនៅឧទ្ទេសណាដោយសេចក្តីបំព្រួយមិនទាន់ចែកអាចដោយពុស្ដាស្រាប់តែស្ដេចក្រោកចាកអាសនៈចូលទៅកាន់វិហារពាក្យបញ្ចូលថ្មីឧទ្ទេសទោះថាបាត់មនាលភិក្ខុទាំងឡាយភិក្ខុក៏បីដឹងសភាវៈមិនមែនធរផងធរផងក៏បីដឹងសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងលុះដឹងនៅសភាវៈមិនមែនធរផងធរផងដឹងនៅសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងធរយ៉ាងណាប្រយោជន៍យ៉ាងណាភិក្ខុក៏បីប្រតិបត្តិតាមយ៉ាងនោះមនាលអាវុសោខ្ញុំដឹងនៅអត្ថនៃឧទ្ទេសនេះដែលព្រះមានព្រះភិក្ខុទ្រង់សម្ដែងដោយសេចក្តីបំព្រួយទ្រង់មិនទាន់ចែកអាចដោយពុស្ដាឲ្យពុស្ដាយ៉ាងនេះមនាលអាវុសោប្រសិនបើអ្នកទាំងឡាយប្រាថ្នាពាក្យបញ្ចូលថ្មីនឹងសួរបាត់ក៏បីចូលទៅគាល់ព្រះមានព្រះភិក្ខុហើយស្ទូលសួរនៅសេចក្តីនោះចុះព្រះមានព្រះភិក្ខុទ្រង់ព្យាករដល់យើងទាំងឡាយយ៉ាងណាចូលអ្នកទាំងឡាយចាំទុកសេចក្តីនោះយ៉ាងនោះចុះខានទពលេខ24សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោឯវមាវុសោតេខោតេភិក្ខោភគវតោអនន្តសៈភិសិតាំងអភិនន្តិត្វាអនុមោទិត្វាឧទ្ថាយាសនាយេតភគវា
តេនុបសង្កមង្សោឧបសង្កមិទ្វាភគវន្តំអភិវាទេទ្វាអេកមន្តំនិស័យទាំងសោអេកមន្តំនិសណ្ណាខោតេភិក្ខុភគវន្តំអេតតេវោចុងយ៉ាងខោនុភន្តេលយុមួយភគវាសង្ខតេអ្នកឧទេសាំងឧទិសិទ្ធ្វាវដ្ឋារេអ្នកអដ្ឋំអវិភជិត្វាឧទ្ថាយាសនាវិហេរังបវត្តោអធម្មោចៈភិក្ខវេវេតិតពោធម្មោចៈអនត្ថោចៈវេតិតពោអត្ថោចៈអធម្មញ្ញចៈវិតិត្វាធម្មញ្ញចៈអនត្ថញ្ញចៈវិតិត្វាអត្ថញ្ញចៈយថាធម្មោយថាអត្ថោតថាបរិបច្ចិតពន្តេតេសាំងនោភន្តេអមហាកាំងអចរបកន្តសភគវៈតោអេតតេហោសេអ៊ីទាំងខោនោអាវុសោភគវៈសង្ខតេអ្នកឧទេសាំងឧទិសិទ្ធ្វាវដ្ឋារេអ្នកអដ្ឋំអវិភជិត្វាលយោមួយមគ្គចុច1អាយ៉ាងបាថោណថេខានមានបាលីប៉ុណ្ណេះទពលេខ42សតន្ត3ដកអង្គុត្តរនិកាយទស្សកនិបាតទ្វាទស្សមភិកពួកភិក្ខុទាំងនោះទទួលតបថាករណាអាវុសោហើយត្រេកអររីរាយនឹងភាសិទ្ធរបស់ព្រះអានន្ទមានអាយុហើយក្រោកចាកអាសនៈចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយថ្វាយបង្គំព្រះមានព្រះភិក្ខុឲ្យអង្គុយក្នុងទីសមគួរលុះពួកភិក្ខុទាំងនោះអង្គុយក្នុងទីសមគួរហើយក្រាបទូលព្រះមានព្រះភិក្ខុដូច្នេះថាបបពុតព្រះមានព្រះភិក្ខុដ៏ចម្រើនព្រះអង្គទ្រង់សម្ដែងអតេណាដោយសេចក្តីបំព្រួយទ្រង់មិនទាន់ចែកអាចដោយពឹកស្ដាដល់យើងទាំងឡាយស្រាប់តែក្រោកចាកអាសនៈចូលទៅកាន់វិហារពាក្យបញ្ចូលថ្មីឧទេសនោះថាបាត់មនាលភិក្ខុទាំងឡាយភិក្ខុក៏បីដឹងសភាវៈមិនមែនធរផងធរផងក៏បីដឹងសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងលុះដឹងនៅសភាវៈមិនមែនធរផងធរផងដឹងនៅសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងធរយ៉ាងណាប្រយោជន៍យ៉ាងណាភិក្ខុក៏បីប្រតិបត្តិតាមយ៉ាងនោះបបិទ្ធព្រះអង្គដ៏ចម្រើនកាលព្រះមានព្រះភិក្ខុទ្រង់ជៀសចេញទៅមិនយូរប៉ុន្មានពួកខ្ញុំព្រះអង្គទាំងនោះមានសេចក្តីត្រេះរិះដូច្នេះថាមនាលអាវុសោព្រះមានព្រះភិក្ខុទ្រង់សម្ដែងឧទ្ទេសនេះដោយសេចក្តីបំព្រួយមិនទាន់ចែកអាចដោយពុស្ដាដល់យើងទាំងឡាយទពលលេខ43តតយបណាសកេបច្ចោរហនិវគោឧទ្ថាយាសនាវិហេរังបវត្តោអធម្មោចភិក្ខវេវេតិតពោធម្មោចអនត្ថោចវេតិតពោអត្ថោចធម្មញ្ញចធម្មញ្ញចវិតិត្វាធម្មញ្ញចអនត្ថញ្ញចវិតិត្វាអត្ថញ្ញចយថាធម្មោយថាអត្ថោតថាបដិបច្ចិតពន្តិកោនុខោអិមាសភគវតាសង្ខតេអ្នកឧទេសាសៈឧទ្ទថាសៈវដ្ឋារេអ្នកអដ្ឋំអវិភត្តសវដ្ឋារេអ្នកអដ្ឋំភជាយេតេតេសាំងនោភន្តេអមហាកាំងអេតតេហោសេអយ៉ាងខោអយស្មាអនន្តោសថោជេវៈសង្ខវណ្ណតោសម្ភាវិតោចវិញ្ញូនាំងសប្រមចារីនាំងបហោតេអយស្មាអនន្តោអិមាសភគវតាសង្ខតេអ្នកឧទេសាសៈអតតថាសវថារេអ្នកអដ្ឋំអវិភត្តសវថារេអ្នកអដ្ឋំវិភជិតងយានុអ្នកមេយ៉ាងយេនីយស្មាអនន្តោតេនុបសង្កមិយាមៈឧបសង្កមិត្វាអយស្មានតាំងអនន្តាំងអេតបត្ថាំងបុច្ឆយាវៈតពលេខ43តតិយបណាសកៈបច្ចោរហនិវៈស្រាហើយស្រាប់តែក្រោកចាកអាសនៈចូលទៅកាន់វិហារពាក្យបញ្ចូលថ្មីឧទេសនោះថាបិត
ម្នាលភិក្ខុទាំងឡាយភិក្ខុក៏បីដឹងសភាវៈមិនមែនធម៌ផងធម៌ផងក៏បីដឹងសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងលុះដឹងនៅសភាវៈមិនមែនធម៌ផងធម៌ផងដឹងនៅសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងធម៌យ៉ាងណាប្រយោជន៍យ៉ាងណាភិក្ខុក៏បីប្រតិបត្តិតាមយ៉ាងនោះនោណាណោក៏បីចែកអត្ថនៃឧទេសនេះដែលព្រះមានព្រះភាកទ្រង់ត្រាស់សម្ដែងដោយសេចក្តីបំព្រួញមិនទាន់បានចែកអត្ថដោយពុស្ដាឲ្យពុស្ដាទៅបានបបិទ្ធព្រះអង្គដ៏ចម្រើនពួកខ្ញុំព្រះអង្គទាំងនោះមានសេចក្តីត្រេះរិះដូច្នេះថាមានតែអានន្ទដ៏មានអាយុនេះឯងដែលព្រះសាស្តាទ្រង់សរសើរហើយផងទាំងពួកសកព្រហ្មចារីជាអ្នកប្រាជ្ញក៏សរសើរហើយដែរអានន្ទដ៏មានអាយុនេះទើបអាចដើម្បីចែកអត្ថនៃឧទេសនេះដែលព្រះដ៏មានព្រះភាកទ្រង់សម្ដែងដោយសេចក្តីបំព្រួញមិនទាន់បានចែកអត្ថដោយពុស្ដាឲ្យពុស្ដាបានបើដូច្នោះគួរតែយើងទាំងឡាយចូលទៅរកអានន្ទដ៏មានអាយុលុះចូលទៅដល់ហើយក៏បីសាកសួរសេចក្តីនោះនឹងអានន្ទដ៏មានអាយុទពលេខ44សតន្តបិដកេអង្គុត្តរនិកាយសតិសកនិបាតោយថាណោអយស្មាអានន្ទោព្យាករិសតិតថាណាំងធិរិយាមេតិលេខ1អថខោមយ៉ាងភន្តេយេនីយស្មាអានន្ទោតេនុបសង្កមមហាឧបសង្កមិត្វាអយស្មានតាំងអានន្ទាំងអេតមដ្ឋังអបច្ឆមហាតេសាំងណោភន្តេអយស្មតាអានន្ទេនៈអិមេហេអាការេហេអិមេហេបតិហេអិមេហេបញ្ញានេហេអត្ថោសុវិភតោតេខានសាធុសាធុភិក្ខវេបណ្ឌិតោភិក្ខវេអនន្តោមហាបញ្ញោភិក្ខវេអនន្តោមំចេបិតមហេភិក្ខវេឧបសង្កមិត្វាអេតមដ្ឋังបច្ឆយាថាអហំបិចេតាំងលយងពីអេវមេវៈព្យាករិយំយថាតាំងអនន្តេអ្នកព្យាកតាំងអេសោជេវៈតសៈអដ្ឋោអេវញ្ចៈនាងធិរិយាថាតេខានខ្សែរឿងទី16អថខោអាជីណោលេខ3បរិពាជកោយេនភគវេតេនុបសង្កមិឧបសង្កមិត្វាភគវតាសថេងសមោតិសមោតនិយង្កថាងសារានិយង្កវិទេសារេត្វាអេកមៀនតាំងនិសិតិលេខ1អោចុច1មគ្គចុច1ធារិសាមតិខណ្ឌដែលយើង2មគ្គចុច1អហង្គបច្ចេតាំងខណ្ឌដែលយើង3ឲ្យចុច1មគ្គចុច1អជីតោខណ្ឌទពលេខ44សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតពាក្យបញ្ចូលថ្មីបើអានន្ទដ៏មានអាយុឆ្លើយចំពោះពួកយើងយ៉ាងណាយើងទាំងឡាយក៏បីចាំទុកនៅអត្ថនោះយ៉ាងនោះបបិទ្ធព្រះអង្គដ៏ចម្រើនលំដាប់នោះពួកខ្ញុំព្រះអង្គក៏ចូលទៅរកអានន្ទដ៏មានអាយុលុះចូលទៅដល់ហើយទើបសាកសួរសេចក្តីនោះនឹងអានន្ទដ៏មានអាយុបពុតព្រះអង្គដ៏ចម្រើនសេចក្តីដែលអានន្ទដ៏មានអាយុចែកហើយដោយអាការៈទាំងនេះដោយបទទាំងនេះដោយបញ្ញញ្ញៈទាំងនេះដល់ពួកខ្ញុំព្រះអង្គទាំងនោះខណ្ឌមនាលភិក្ខុទាំងឡាយប្រពៃហើយប្រពៃហើយមនាលភិក្ខុទាំងឡាយអានន្ទជាបណ្ឌិតមនាលភិក្ខុទាំងឡាយអានន្ទជាអ្នកមានបញ្ញាច្រើនមនាលភិក្ខុទាំងឡាយប្រសិនបើអ្នកទាំងឡាយចូលមករកតថាគតហើយក៏បីសាកសួរសក្តីនោះតថាគតក៏បីដោះស្រាយសក្តីនោះយ៉ាងនោះដូចជាអនន្តឆ្លើយហើយដែរនេះជាសក្តីនៃឧទេសនោះអ្នកទាំងឡាយក៏បីចាំទុកនៅសក្តីនោះយ៉ាងនេះចុះខានខ្សែរឿងទី16គ្រានោះអាចិអ្នកបបរិពាជក់បានចូលទៅកល
ព្រះមានព្រះភ័ក្រលុះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងព្រះមានព្រះភ័ក្រលុះបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយទើបអង្គុយក្នុងទីសមគួរទពលេខ45តតយបណ្ណាសកេបច្ចៅរោហនិវគោអេកមន្តាំងនិសិណោខោអាជីណូបរិពាជាកោភគវន្តាំងអេតតវោចៈអមហាកាំងភូគូតមៈបណ្ឌិតោនិមៈសកម្មចារីតេអ្នកបញ្ចមតានិចិត្តន្តាអ្នកសតានិលេខ1យេហេអញ្ញតតិយាឧបារដ្ឋាវជាណន្តិឧបាទដ្ឋស្មាតិលេខ2អថខោភគវេភិក្ខុអមន្តេសិធិរេថាណូតមហេភិក្ខវេបណ្ឌិតវធោនៃតិខានអេតាសៈភគវេកាលោអេតាសៈសុគតៈកាលោយ៉ាងភគវេភិសយៈភគវៈតោសត្ថាភិក្ខុធិរេសន្តិតិខានតេណហេភិក្ខវេសោតាថាសាធុកង្មនសិក្រោថាភិសិសាមិតេខានអេវង្ភន្តេតេខោតេភិក្ខុភគវៈតោបច្ចសោសង្ខានភគវៈអេតតវោចៈអិធៈភិក្ខវេអេកៃចោអធម្មិកេនៈវាទេនៈអធម្មិកាំងវាទាំងអភិនិកាណហាតេអភិនិបិលេតេដេយោមួយឱចុចមួយមគ្គចុចមួយអេថន្តរេចន្តាអចន្តិតានៃតិបាថោទិសតិខណ្ឌយោងពីឲចុចមួយឧបារណមហាតិខណ្ឌទពលេខ45តតិយបណ្ណាសកៈបច្ចារោហនិវៈលោកអាចិណៈបរិពីជួអង្គុយក្នុងទីសំគូហើយបានពោលពាក្យនេះនឹងព្រះមានព្រះភិក្ខថាបើពិតព្រះគោតំដល់ចម្រើនសព្រមចារីរបស់ជាងខ្ញុំឈ្មោះថាបណ្ឌិតពាក្យបញ្ចូលថ្មីព្រោះបាត់ពួកអន្តរដ្ឋីដែលសព្រមចារីនោះសង្កត់សង្កិនហើយដោយចិត្តបាទចំនួន500រំលែកដឹងខ្លួនថាពួកយើងត្រូវសង្កត់សង្កិនហើយខានទើបព្រះមានព្រះភិក្ខុទ្រង់ត្រាស់ហៅពួកភិក្ខុមកថាម្នាលភិក្ខុទាំងឡាយអ្នកទាំងឡាយចាំទុកនៅបណ្ឌិតវត្ថុដែរឬទេខានព្រះមានព្រះភិក្ខុទ្រង់សម្ដែងភាសិតណាបើពិតព្រះមានព្រះភិក្ខុការនេះជាការគួរដល់ភាសិតនោះបើពិតព្រះសុគតការនេះជាការគួរដល់ភាសិតនោះពួកភិក្ខុលោកបានស្ដាប់ភាសិតរបស់ព្រះមានព្រះភិក្ខុហើយនឹងចាំទុកបានខានម្នាលភិក្ខុទាំងឡាយបើដូច្នោះអ្នកទាំងឡាយចូលប្រុងស្ដាប់ចូលធ្វើទុកក្នុងចិត្តឲ្យប្រពៃចុះតថាគតនឹងសម្ដែងខានពួកភិក្ខុទាំងនោះទទួលស្ដាប់ព្រះពុទ្ធដីការបស់ព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គខានទើបឯព្រះមានព្រះភិក្ខុទ្រង់ត្រាស់ដូច្នេះថាម្នាលភិក្ខុទាំងឡាយបុគ្គលខ្លះក្នុងលោកនេះរមែងសង្កត់សង្កិនញោមយីនៅវាទៈដែលមិនប្រកបដោយធម៌ដោយវាទៈដែលមិនប្រកបដោយធម៌ទពលេខ46សតន្តបិដកេអង្គុត្តរនិកាយសៈទសកនិបាតោតេនិចៈអធម្មិកាំបរិសង្សញ្ញេតេតេនិសាអធម្មិកាបរិសាឧច្ចាសតិមហាសាទិហោតេបណ្ឌិតោវៈតភូបណ្ឌិតោវៈតភូតេខានអិធបណភិក្ខវេអេកច្ចោអធម្មិកេនៈវាទេនៈធម្មិកាំងវាទាំងអភិនិកានហតេអភិនិបិលេតេតេនចអធម្មិកាំងរញ្ញជាតេតេនសាអធម្មិកាបរិសាអច្ចាសតិមហាសតិហោតេបណ្ឌិតោវៈតភូបណ្ឌិតោវៈតភូតេខាន
ិធបនៈភិក្ខវេអេកច្ចោអធម្មិកេនវិទេនធម្មិកញ្ចវិទាំងអធម្មិកញ្ចវិទាំងអភិនិកានហតេអភិនិបៃលេតេតេអ្នកចធម្មិកាំងបរិសាំងរញ្ជេតេតេអ្នកសាអធម្មិកាបរិសាអជាសតិមហាសតិហោតេបណ្ឌិតោវតភោបណ្ឌិតោវតភោតេខានតពលេខ46សតន្ត3ដកអង្គុត្តរនិកាយទស្សកនិបាតទ្វាទស្សមភិយរមែងដឹកនាំបរិស័ទដែលមិនប្រកបដោយធម៌ឲ្យត្រេកអរដោយវាទៈនោះផងព្រោះហេតុនោះបរិស័ទដែលមិនប្រកបដោយធម៌នោះជាអ្នកមានសម្លេងខ្ពស់សម្លេងខ្លាំងថាអោណោជួននេះជាបណ្ឌិតអោណោជួននេះជាបណ្ឌិតខានមនាលភិក្ខុទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះរមែងសង្កត់សង្កិនយមញីទៅវាទៈដែលប្រកបដោយធម៌ដោយវាទៈដែលមិនប្រកបដោយធម៌រមែងទឹកនោមបរិស័ទដែលមិនប្រកបដោយធម៌ឲ្យត្រេកអរបានដោយវាទៈនោះផងព្រោះហេតុនោះបរិស័ទដែលមិនប្រកបដោយធម៌នោះជាអ្នកមានសម្លេងខ្ពស់សម្លេងខ្លាំងថាអោណោជួននេះជាបណ្ឌិតអោណោជួននេះជាបណ្ឌិតខានមនាលភិក្ខុទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះរមែងសង្កត់សង្កិនយមយីនៅវាទៈដែលប្រកបដោយធម៌ផងនៅវាទៈដែលមិនប្រកបដោយធម៌ផងដោយវាទៈដែលមិនប្រកបដោយធម៌រមែងដឹកនាំបរិស័ទដែលមិនប្រកបដោយធម៌ឲ្យត្រេកអរដោយវាទៈនោះផងព្រោះហេតុនោះបរិស័ទដែលមិនប្រកបដោយធម៌នោះជាអ្នកមានសម្លេងខ្ពស់សម្លេងខ្លាំងថាអោណោជួននេះជាបណ្ឌិតអោណោជួននេះជាបណ្ឌិតខានទំព័រលេខ47តតិយបណ្ណាសកេបច្ចោរោហនិវៈគោអិធបណ្ណភិក្ខវេអេកច្ចោធម្មិកេនវិទេនអធម្មិកាំងវិទាំងអភិនិកានហតេអភិនិបៃលេតេតេនចៈអធម្មិកាំងលយោមួយបរិសង្ខសរញ្ជេតេតេនសាអធម្មិកាតេយោពីបរិសាឧចាសតិមហាសតិហោតេបណ្ឌិតោវតភូតេខានអិធបណ្ណភិក្ខវេអេកច្ចោធម្មិកេនវិទេនធម្មិកាំងវាទាំងអភិនិកានហតេអភិនិបៃលេតេតេនចៈធម្មិកាំងបរិសង្ខសរញ្ជេតេតេនសាធម្មិកាបរិសាឧចាសតិមហាសតិហោតេបណ្ឌិតោវតភូបណ្ឌិតោវតភូតេខានអធម្មោចៈភិក្ខវេវេទិតាពោធម្មោចៈអនាថោចៈវេទិតាពោអថោចៈអធម្មញ្ញចៈវិទិត្វាធម្មញ្ញចៈអនថញ្ញចៈវិទិត្វាអថញ្ញចៈយថាធម្មោយថាអថោតថាបដិបច្ចិតប្រន្តេខានលយោមួយឲចុចមួយធម្មិកាំងខានលយោពីរឲចុចមួយធម្មកាខានតពលេខ47តតិយបណ្ណាសកៈបច្ចោរោហនិវៈមនាលភិក្ខុទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះរមែងសង្កត់សង្កិនយមយីនៅវាទៈដែលមិនប្រកបដោយធម៌ដោយវាទៈដែលប្រកបដោយធម៌រមែងដឹកនាំបរិស័ទដែលមិនប្រកបដោយធម៌ឲ្យត្រេកអរដោយវាទៈនោះផងព្រោះហេតុទោសបរិស័ទដែលមិនប្រកបដោយធម៌ជាអ្នកមានសម្លេងខ្ពស់សម្លេងខ្លាំងថាអោណោជួននេះជាបណ្ឌិតអោណោជួននេះជាបណ្ឌិតខានមនាលភិក្ខុទាំងឡាយមួយទៀតបុគ្គលខ្លះក្នុងលោកនេះរមែងសង្កត់សង្កិនញោមញីនៅវាទៈដែលប្រកបដោយធម៌ដោយវាទៈដែលប្រកបដោយធម៌រមែងដឹកនាំបរិស័ទដែលប្រកបដោយធម៌ឲ្យត្រេកអរដោយវាទៈនោះផង
ព្រោះហេតុនោះបរិស័ទដែលប្រកបដោយធម៌នោះជាអ្នកមានសម្លេងខ្ពស់សម្លេងខ្លាំងថាអោណោះជននេះជាបណ្ឌិតអោណោះជននេះជាបណ្ឌិតខាន់មនីលភិក្ខុទាំងឡាយភិក្ខុក៏បីដឹងសភាវៈមិនបែនធម៌ផងធម៌ផងក៏បីដឹងសភាវៈមិនបែនប្រយោជន៍ផងប្រយោជន៍ផងលុះដឹងសភាវៈមិនបែនធម៌ផងធម៌ផងដឹងនៅសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងធរយ៉ាងណាប្រយោជន៍យ៉ាងណាភិក្ខុក៏បីប្រតិបត្តិតាមយ៉ាងនោះខានទពលេខ48សតន្តបិដកេអង្គុត្តរនិកាយសៈទស្សកនិបាតោកតមោចៈភិក្ខវេអធម្មោកតមោចៈធម្មោកតមោចៈអនាថោកតមោចៈអថោខណ្ឌមជ្ឈាទិដ្ឋិភិក្ខវេអធម្មោសមាទិដ្ឋិធម្មោយេចៈមជ្ឈាទិដ្ឋិបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តិអាយ៉ាងអនាថោសមាទិដ្ឋិបច្ចយាចៈអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអាយ៉ាងអថោខណ្ឌមជ្ឈាសង្កប្បោភិក្ខវេអធម្មោសមាសង្កប្បោធម្មោនៃពុស្ដាដូចមុនមជ្ឈាវាចាភិក្ខវេអធម្មោសមាវាចាធម្មោមជ្ឈាកម្មន្តោភិក្ខវេអធម្មោសមាកម្មន្តោធម្មោមជ្ឈាអាជីវោភិក្ខវេអធម្មោសមាអាជីវោធម្មោមជ្ឈាវាជាបោភិក្ខវេអធម្មោសមាវាជាបោធម្មោមជ្ឈាសតិភិក្ខវេអធម្មោសមាសតិធម្មោមជ្ឈាសមាធិភិក្ខវេអធម្មោសមាសមាធិធម្មោមជ្ឈាញាណังភិក្ខវេអធម្មោសមាញាណังធម្មោទពលេខ58សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតទ្វាទស្សមភាកបិដកខ្មែរខ្សែ51មនាលភិក្ខុទាំងឡាយសភាវៈមិនមែនធរតើដូចម្ដេចធរតើដូចម្ដេចសភាវៈមិនមែនប្រយោជន៍តើដូចម្ដេចប្រយោជន៍តើដូចម្ដេចខានមនាលភិក្ខុទាំងឡាយបច្ឆាទិដ្ឋិជាសភាវៈមិនមែនធរសមាទិដ្ឋិជាធរអកុសលធរដល់លិមួកទាំងឡាយច្រើនប្រការណាដែលមានមច្ឆាទិដ្ឋិជាបច្ច័យកើតព្រមនេះជាសភាវៈមិនមែនប្រយោជន៍ពួកកុសលធរច្រើនប្រការដែលមានសមាទិដ្ឋិជាបច្ច័យរមែកដល់នឹងការបរិបូរដោយភាវនានេះជាប្រយោជន៍ខណ្ឌមនាលភិក្ខុទាំងឡាយមច្ឆាសង្កប្បៈជាសភាវៈមិនមែនធរសមាសង្កប្បៈជាធរនៃពុស្ដាដោយខាងដើមមនាលភិក្ខុទាំងឡាយមច្ឆាវាចាជាសភាវៈមិនមែនធរសមាវាចាជាធរមនាលភិក្ខុទាំងឡាយមច្ឆាកម្មន្តៈជាសភាវៈមិនមែនធរសមាកម្មន្តៈជាធរមនាលភិក្ខុទាំងឡាយមច្ឆាអាជីវៈជាសភាវៈមិនមែនធរសមាអាជីវៈជាធរមនាលភិក្ខុទាំងឡាយមច្ឆាវាយាមៈជាសភាវៈមិនមែនធរសមាវាយាមៈជាធរមនាលភិក្ខុទាំងឡាយមច្ឆាសតិជាសភាវៈមិនមែនធរសមាសតិជាធរមនាលភិក្ខុទាំងឡាយមច្ឆាសមាធិជាសភាវៈមិនមែនធរសមាសមាធិជាធរមនាលភិក្ខុទាំងឡាយមច្ឆាញាណៈជាសភាវៈមិនមែនធរសមាញាណៈជាធរនៃពុស្ដាដូចគ្នាទយបណ្ណាសកេបច្ចារោហនិវគោមច្ឆាវិមតិភិក្ខវេអធម្មោសមាវិមតិធម្មោយេចៈមច្ឆាវិមតបច្ចយាអនេកេបាបកាអកុសលាធម្មាសម្ភវន្តិអាយ៉ាងអនថោសមាវិមតបច្ចយាចៈអនេកេកុសលាធម្មាភាវនាបរិបរង្កេឆន្តិអាយ៉ាងអថោខានអធម្មោចៈភិក្ខវេ
វេទិតាពោធម្មោចៈអនាថោចៈវេទិតាពោអថោចៈអធម្មញ្ញៈវិទិទ្ធាធម្មញ្ញៈអនាថញ្ញៈវិទិទ្ធាអថញ្ញៈយថាធម្មោយថាអថោតថាបដិបច្ចិតាភន្តិឥតិយន្តังវតังឥតិមេតังបដិចៈវតន្តិខណ្ឌខ្សែរឿងទី17អថាខោសគិរវោលេខ1មួយអោចុចមួយមាក់ចុចមួយសង្គិរវោខណ្ឌមានបាលីប៉ុណ្ណេះព្រាហ្មណោយេនភគវិតេនុបសង្កមិឧបសង្កមិត្វាភគវតាសតេងសមោតិសមោតនិយ៉ាងកថាងសារានិយ៉ាងវិទិសារេត្វាឯកមន្តังនិស័យតិឯកមន្តังនិសណោខោសង្គិរវោព្រាហ្មណោភគវន្តังឯតទេវោចៈកែងនុខោភូកោតមៈអោរិមៀងតៃរាំងកែងបារិមៀងតៃរន្តេខានតតយៈបណាសកៈបច្ចោរោហនិវៈទំព័រ49តតយៈបណាសកៈបច្ចោរោហនិវៈមនីលភិក្ខុទាំងឡាយមជ្ឈាវិមុតតិជាសភាវៈមិនមែនធរសម្មាវិមុតតិជាធរពួកអកុសលធរដល់លិមុខច្រើនប្រការណាដែលមានមជ្ឈាវិមុតតិជាបច្ច័យកើតព្រមនេះជាសភាវៈមិនមែនប្រយោជន៍ពួកកុសលធរច្រើនប្រការដែលមានសម្មាវិមុតតិជាបច្ច័យរំលែងដល់នឹងការបរិបោដោយភាវនានេះជាប្រយោជន៍ខណ្ឌពាក្យណាថាមនាលភិក្ខុទាំងឡាយភិក្ខុក៏បីដឹងសភាវៈមិនមែនធរផងធរផងក៏បីដឹងសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងគុណលុះដឹងនៅសភាវៈមិនមែនធរផងធរផងដឹងនៅសភាវៈមិនមែនប្រយោជន៍ផងប្រយោជន៍ផងធរយ៉ាងណាប្រយោជន៍យ៉ាងណាភិក្ខុក៏បីប្រតិបត្តិតាមយ៉ាងនោះដូច្នេះដែលតថាគតបានពោលហើយក៏ពាក្យនោះតថាគតពោលហើយព្រោះអាស្រ័យហេតុនេះខណ្ឌខ្សែរឿងទី17គ្រានោះសគិរវៈព្រាហ្មណ៍បានចូលទៅគាល់ព្រះមានព្រះភិក្ខុនោះចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងព្រះមានព្រះភិក្ខុលោកបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏អង្គុយក្នុងទីសមគួរនោះសគិរវៈព្រាហ្មណ៍អង្គុយក្នុងទីសមគួរហើយក្រាបទូលព្រះមានព្រះភិក្ខុយ៉ាងនេះថាបើពិតព្រះគោតំដល់ចម្រើនអ្វីជាត្រ័យខាងអាយអ្វីជាត្រ័យខាងនាយខណ្ឌទំព័រលេខ50គុតសតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោទ្វាតសមោភិក្ខុមជ្ឈាតថេខោព្រាហ្មណអរិមៀងតៃរាំងសមាតថេបារិមៀងតៃរាំងមជ្ឈាសង្កបោអរិមៀងតៃរាំងសមាសង្កបោបារិមៀងតៃរាំងមជ្ឈាវាចាអរិមៀងតៃរាំងសមាវាចាបារិមៀងតៃរាំងមជ្ឈាកម្មន្តោអរិមៀងតៃរាំងមជ្ឈាសមាកម្មន្តោបារិមៀងតៃរាំងមជ្ឈាអាជីវោអរិមៀងតៃរាំងសមាអាជីវោបារិមៀងតៃរាំងមជ្ឈាវាយាមោអរិមៀងតៃរាំងសមាវាយាមោបារិមៀងតៃរាំងមជ្ឈាសតិអរិមៀងតៃរាំងសមាសតិបារិមៀងតៃរាំងមជ្ឈាសមាធិអរិមៀងតៃរាំងសមាសមាធិបារិមៀងតៃរាំងមជ្ឈាញាណังអរិមៀងតៃរាំងសមាញាណังបារិមៀងតៃរាំងមជ្ឈាវិមុតតិអរិមៀងតៃរាំងសមាវិមុតតិបារិមៀងតៃរាំងលេខ1មគ្គចុច1តៃរន្តិខានអបកាតេមនុស្សិសោយេជនីបារគាមិដោយអថាយ៉ាងអិតរាបជាតេរមេវានុធិវតេខានតពលេខ50គុតសតន្តបិដកអង្គុត្តរនិកាយទស្សកនិបាទទ្វាទស្សមភិ
មនីលព្រាហ្មឆាទិដ្ឋិជាត្រៃខាងអាយសមាទិដ្ឋិជាត្រៃខាងនាយមឆាសង្កបៈជាត្រៃខាងអាយសមាសង្កបៈជាត្រៃខាងនាយមឆាវាចាជាត្រៃខាងអាយសមាវាចាជាត្រៃខាងនាយមឆាកម្មន្តៈជាត្រៃខាងអាយសមាកម្មន្តៈជាត្រៃខាងនាយមឆាអាជីវៈជាត្រៃខាងអាយសមាអាជីវៈជាត្រៃខាងនាយមឆាវាជាមគ្គជាត្រៃខាងអាយសមាវាជាមគ្គជាត្រៃខាងនាយមឆាសតិជាត្រៃខាងអាយសមាសតិជាត្រៃខាងនាយមឆាសមាធិជាត្រៃខាងអាយសមាសមាធិជាត្រៃខាងនាយមឆាញាណៈជាត្រៃខាងអាយសមាញាណៈជាត្រៃខាងនាយមឆាវិមតិជាត្រៃខាងអាយសមាវិមតិជាត្រៃខាងនាយខានមនីលព្រាហ្មណ៍នេះជាត្រៃខាងអាយនេះជាត្រៃខាងនាយខានបណ្ដាមនុស្សទាំងឡាយពួកជនណាបានដល់នៅត្រៃខាងនាយពាក្យបញ្ចូលថ្មីព្រះនិព្វានបាត់ពួកជននោះមានប្រមាណតិចអាយសត្វត្រៅពីនេះរមែងស្ទុះទៅកាន់ត្រៃគឺសកាយតិដ្ឋិពាក្យបញ្ចូលថ្មីនេះច្រើនជាងបាត់ខាន់ជ